ចាសសូមគោរពជម្រាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំនឹងលើកយកអត្ថបទមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាសគំនិតចំណងជើងថាពូកែមែនអ្នកវិទ្យាសាស្ត្រអាចបណ្ដុះស្រីរៀងមនុស្សក្នុងខ្លួនសត្វជ្រូកបានចាសបាត់ជាចម្លែកមែនតើចាសអញ្ចឹងមកនឹងយកទៅដល់ខ្លឹមសារនៃអត្ថបទចាសសូមបងប្អូនកុំភ្លេចជួយចុច Subscribe ឬ Channel នេះខ្ញុំម្នាក់មួយផងណាចាសដើម្បីទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរចាសសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាសតើអ្នកជឿទេសរីរាង្គរបស់មនុស្សអាចបណ្ដុះនៅក្នុងខ្លួនជ្រូកបានបច្ចុប្បន្ននេះសរីរាង្គមនុស្សកាន់តែមានតម្រូវការកើនឡើងពីមួយថ្ងៃទៅមួយថ្ងៃដោយសារចំនួនអ្នកជំងឺដែលត្រូវការវះកាត់ចាវះកាត់បដូរសរីរាង្គដើម្បីបន្តជីវិតមិនឈប់ចាជារៀងរាល់10នាទីមានមនុស្សម្នាក់កំពុងតែរងចាំការបរិច្ចាគសរីរាង្គដើម្បីវះកាត់ផ្លាស់បដូរចេញកត្តានេះហើយដែលជំរុញឲ្យក្រុមអ្នកវិទ្យាសាស្ត្រខំប្រឹងរកឃើញចាវិធីគ្រប់បែបយ៉ាងរហូតឈានដល់ការបដូរសរីរាង្គមនុស្សនៅក្នុងខ្លួនសត្វជ្រូកបានជោគជ័យចាក្រុមអ្នកវិទ្យាសាស្ត្របានបញ្ជាក់ថានេះជាការបង្កាត់អំប្រយងរបស់សត្វជ្រូកជាមួយនឹងការចាក់បញ្ចូលកោសិការបស់មនុស្សដំណើរការនេះទទួលបានជោគជ័យគួរឲ្យកត់សម្គាល់ដោយសារតែកោសិការបស់មនុស្សមានសមត្ថភាពអាចរស់នៅចានឹងលូតលាស់នៅក្នុងខ្លួនសត្វជ្រូកបានយ៉ាងល្អចាអ្នកវិទ្យាសាស្ត្របានបន្តទៀតថាគម្រោងនេះចាក៏ជួបប្រទះបញ្ហាប្រឈមមួយចំនួនដូចជាសរីរាង្គដែលដកក្នុងខ្លួនសត្វជ្រូកអាចមានទំហំខុសធម្មតាពីសរីរាង្គរបស់មនុស្សដែលចាតម្រូវឲ្យពួកគេធ្វើការស្រាវជ្រាវបន្ថែមទៀតប៉ុន្តែអ្នកវិទ្យាសាស្ត្រមានក្តីសង្ឃឹមយ៉ាងមុតមាំថាវានឹងសម្រេចបាន 100% នៅពេលអនាគតចាបើសិនជាគម្រោងនេះជោគជ័យមនុស្សដែលត្រូវការសរីរាង្គក្នុងការវះកាត់ផ្លាស់ប្ដូរដើម្បីបន្តជីវិតប្រកបជាមិនចាំបាច់ដែលអសង្ឃឹមនឹងព្រួយបារម្ភក្នុងការរងចាំការបរិច្ចាគសរីរាង្គទៀតឡើយចា៎អញ្ចឹងចំពោះអត្ថបទរបស់ខ្ញុំជម្រាបជូនបងប្អូនគឺមានតែប៉ុណ្្នឹងចា៎សូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា៎